ព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលេខ 24-24កសបសេចក្តីជូនដំណឹងស្ដីពីការបដិសេធចូលរួមសវនកម្មរបស់ក្រុមប្រឹក្សាធម្មនុញ្ញ គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យសូមជម្រាបជូនដំណឹងដល់សាធារណជននិងអ្នកសារព័ត៌មានទាំងអស់ឲ្យបានជ្រាបថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានសម្រេចមិនបញ្ជូនតំណាងរបស់គណៈបកទៅចូលរួមតាមដានការបើកសវនកម្មជំនុំជម្រះរបស់ក្រុមប្រឹក្សាធម្មនុញ្ញលើសំណុំរឿងលេខ 391/33/2020/055 នៅថ្ងៃពុធទី 23 ខែធ្នូឆ្នាំ 2020 នេះឡើយដែលមូលហេតុដូចខាងក្រោមទី 1 នៅថ្ងៃច័ន្ទទី 21 ខែធ្នូឆ្នាំ 2020 គណៈបកបានចាត់តំណាងទៅចូលរួមតាមដានសវនកម្មជាសាធារណៈរបស់ក្រុមប្រឹក្សាធម្មនុញ្ញ ប៉ុន្តែនៅក្នុងបន្ទប់សវនកម្មជាក់ស្ដែងពុំមានកន្លែងសម្រាប់សាធារណជនចូលរួមតាមដានឡើយគឺកៅអីមានសម្រាប់តែភិក្ខុដើមបណ្ដឹងនិងតំណាងគោចបោតែប៉ុណ្ណោះទី 2 គណៈបកបានទទួលព័ត៌មានពីភិក្ខុដើមបណ្ដឹងទាំងអស់ដែលត្រូវចូលរួមឆ្លើយនិងចាំស្ដាប់សេចក្តីសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញនោះថាពួកគាត់នឹងមិនទៅចូលរួមក្នុងសវនកម្មនោះទេដោយយោងហេតុផលថាសវនកម្មមិនមានយុត្តិធម៌មិនមានសមភាព និងមិនមានតម្លាភាពសម្រាប់ពួកគាត់ក៏ដូចជាសាធារណជនទូទៅផងដែរទី 3 តំណាងគណៈបកដែលបានទៅចូលរួមសង្កេតដំណើរការបើកសវនកម្មនៅថ្ងៃច័ន្ទទី 21 កន្លងទៅនេះក៏បានយល់ឃើញដោយភិក្ខុដើមបណ្ដឹងទាំងអស់ផងដែរហើយមួយទៀតនោះគឺនៅក្នុងបន្ទប់សវនកម្មភិក្ខុដំណាងគោចបោបានអង្គុយនៅក្នុងបន្ទប់សវនកម្មមានគ្នាដល់ទៅ 4 នាក់ហើយថែមទាំងអង្គុយជិតជិតគ្នាទោះបីអាកាសធាតុក្នុងបន្ទប់សវនកម្មនោះមិនរងាត្រជាក៏ដោយដែលខុសពីសមាជិកភិក្ខុដើមបណ្ដឹងត្រូវបានដាក់កៅអីដាច់ដាច់ឆ្ងាយពីគ្នាធ្វើឲ្យមិនមានចន្លោះសម្រាប់សាធារណជនបានចូលរួមស្ដាប់សវនកម្មនោះបានច្រើនអ្នកនោះទេដូចនេះគណៈបកសម្រេចមិនបញ្ជូនតំណាងទៅចូលរួមតាមដានអង្គសវនកម្មរបស់ក្រុមប្រឹក្សាធម្មនុញ្ញនៅថ្ងៃពុធទី 23 ខែធ្នូឆ្នាំ 2020 នេះទៀតឡើយអាស្រ័យដោយបានជម្រាបជូនមកនេះសូមសាធារណជននិងអ្នកសារព័ត៌មានទាំងអស់ជ្រាបជាព័ត៌មានរាជធានីភ្នំពេញថ្ងៃទី 22 ខែធ្នូឆ្នាំ 2020 គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ